មហ៊ុន Sunday Video សូមជូនរឿងជីវិតស្ដេចកំ្លែងតិន រឿងខ្មោចទេប៉ុន្មានតែពួកឯងក៏ពងតែសម្លាញ់កូនមែនក៏ប៉ុន្តែត្រូវតែមានជីវិតមានវិញ្ញាណដែរជាពិសេសគឺពួកយើងឥឡូវនេះគឺមានឱកាសសម្លាញ់ជាមួយនឹងតួឯកស្រីខាងរឿងប្រដាំងឥឡូវគួរឲ្យស្ដាយខ្លាំងណាស់ចំពោះឱកាសមួយនេះតាំងស្មារតីឡើងឲ្យល្អបន្តិចទៅបានទេហាចាប់ដើមកុបបេអាយជាណាគេខ្ញុំជាតួកូនម្នាក់ស្នីរួយហើយនៅអ្នកទាំងអស់គ្នាកំពុងតែចាំឯងហើយរួយហើយរួយហើយអ្នកដឹកនាំរឿងតែលើហើយណាតែលើហើយឯងចាំឆាប់ទៅផ្លាស់ហើយគឺកន្លែងនេះហើយខ្ញុំដឹងហើយបើលើអ្នកកាន់បើលើគេបើដាបើដារៀបចំរួយហើយទួសម្ដែងប្រកបប្រងព្រៀមសុំទោសអ្នកដឹកនាំរឿងតាមចរិតរបស់អ្នកដើរតួនឹងបន្តិចទៀតពេលដែលសម្ដែងខ្ញុំនឹងធ្វើកាយវិការរលៀមហើយឧស្សាហ៍មិនដឹងអីទាំងអស់យ៉ាងនេះតើបានដែរទេបានចាប់ប្រាប់ថតកាមេរ៉ាវេទី3ឈុតទី4លោកទីលោកចាប់ហើយខ្ញុំបាននិយាយហើយថាតួរបស់ខ្ញុំគឺសម្ដែងធ្វើជាអ្នករលៀមហេតុនេះហើយនៅក្នុងចិត្តរបស់ខ្ញុំគឺតែងតែគិតថាខ្ញុំមិនទាន់ស្លាប់ទេហើយឯងមិនចង់ស្លាប់ក៏ត្រូវតែស្លាប់ដែរការពុតខ្ញុំប្រកាសជាស្លាប់ហើយសូមលោកឲ្យពេលវេលាខ្ញុំបន្តិចទៀតគឺខ្ញុំស្លាប់ទាំងអស់ហើយនេះឯងដឹងថាមួយវិនាទីត្រូវចំណាយអស់ពេលប្រហែលទី24ដងមកជួនតើឯងដឹងថាវាអ្មែងនោះមានប្រហែលវិនាទីទេប្រហែលជាមួយនាទីឯងមិនដឹងថាព្រោះតែឯងមិនចង់ស្លាប់ខាតអស់ប្រមាណវិនាទីអស់ពេលប្រមាណអស់លុយប្រមាណទេម្យ៉ាងទៀតវាខាតពេលវេលារបស់បុគ្គលិកអស់ប្រមាណទេឯងរបាយស៊ីយ៉ាងម៉េចទៅសោ
មពួកលោករកតួសម្ដែងចំនួនទៅរកអាម៉ាត់ចាប់បន្តិចទៅដល់មនុស្សថតម្ដងទៀតអាយឆ្លងបន្តិចទៅទៅទៅគឺតើសម្រួលទៅថាពេលណាទៅអាយចុះស្លាប់នោះទៅទៅមិនស៊ីតើខ្ញុំធ្វើអីខុសទៀតហើយនេះអាយឈប់ជួយវាទៀតទៅយើងមិនដឹងថាអាយកំពុងធ្វើអីទេបើអញ្ចឹងខ្ញុំទៅទៅទៅមិនរំលឹកខ្ញុំខ្ញុំត្រូវទៅវិញសួរអ្នកចិត្តខាងបន្តិចទៀតទៅខ្ញុំមកវិញណាមិនបាច់មកវិញទៀតទេអាណិតខ្ញុំផងឈប់ឲ្យខ្ញុំពិបាកទៀតទៅបាទទេខ្ញុំសូមអង្វរណែណែតើខាងនោះទៅធ្វើស្លាប់ឲ្យអ្នកដឹកនាំរឿងមើលតិចមើលអ្នកដឹកនាំរឿងចង់ឲ្យខ្ញុំស្លាប់យ៉ាងម៉េចដែរទៅត្រូវគ្រប់ស្លាប់ទៅប្រុងប្រៀបបន្តិចទៅចាប់ដើមបានទេអ្នកដឹកនាំរឿងយ៉ាងនេះទៅត្រូវឆាប់ទៅផ្លាស់ខ្លួនភ្លាមទៅដើរទៅដើរទៅដើរទៅអរគុណអរគុណហាលោកមកខាងនេះរៀបសម្ដែងកូននៅកន្លែងណាដែរខ្ញុំមិនដែររៀបសម្ដែងកូនទេអញ្ចឹងពិតជាមានទេកុសលល្អមែនខំប្រឹងប្រែងតទៀតទៅក៏បានដែរខំប្រឹងណាអ្នកចូលទៅនេះទៀតណាឆាប់ទៅអាយចង់ធ្វើនឹងសួស្ដីលោកមកកាតខ្ញុំចង់យកបាយប្រអប់ប៉ុណ្ណោះនឹងមិនទាន់ដល់ពេលស៊ីបាយទេអេពីព្រោះខ្ញុំត្រូវចេញទៅមុនណាអញ្ចឹងឯងទៅមុនចុះឯងមិនដឹងថាហេតុអីបានជាមិនទាន់ដល់ពេលស៊ីបាយទេពីព្រោះអាចចង្រៃឯងនឹងហើយគ្រាន់តែឲ្យងាប់ប៉ុណ្ណឹងក៏ងាប់មិនកើតដែរនោះទួយតែទោះខ្ញុំអត់មានបាយស៊ីណាខ្ញុំក៏អត់មានបាយស៊ីដែរចង់ស៊ីបាយមែនទេហាបើចង់ស៊ីស៊ីជាមួយវាទៅអាអាចឯនេះគឺពិតជាអាចមែនហើយជីវិតហោកជាងសមោចទៅទៀតខ្ញុំគឺនៅទីនេះឯកែអាចច្បោះទៅស៊ីបាយទៅស៊ីអាចទៅអូយូរហើយឯងមិនតាន់ទៅវិញទៀតឯងធ្វើអីអើញ៉ាំបាយហើយណាហ្នឹងបាត់មកតើយករកាត់វៃពេញប៉ុងមកបានមានណែអាណាពេញប៉ុងពេញប៉ុងឯណាឆាប់យកចេញមកឆាប់ឡើងអើតើតើតើណែណែឆាប់ឡើងកន្លែងនេះជាកន្លែងសមាគមរបស់អ្នកចិត្តខាងឯងមិនអាចមកយឺតពេលបានទេមានមនុស្សចាំឯងចាំហ្នឹងមិនស៊ីអត់មានអីទេចង់ដឹងថាកម្មវិធីស្អែកនេះគឺនៅម៉ោងប្រហែលណាអត់មានទេបើជិះខាងស្អែកខាងស្អែកក៏អត់មានដែរលីហើយលីហើយអាឡូមីមិនសៀមីណែណាទៀតហើយខ្ញុំចង់សួរមីមិនតែកអេរឿងនៅគ្មានបដូវីមានដែរឬទេអត់ទេចុះអាធនមើលមិនច្បាស់នោះយ៉ាងម៉េចដែរប្រាប់ហើយថាអត់មានទេចុះអាមើលមិនឃើញទាំងអស់នោះមានទេឥឡូវមើលឯងមិនឃើញទេឈប់រំខានទៀតទៅមីងណែណាដែរអ
ជិតខាងទាំងអស់គ្នារឿងនេះគឺអ្នកនិពន្ធល្បីឈ្មោះម្នាក់របស់ប្រទេសចិនជាអ្នកនិពន្ធទេទាំងអស់គ្នាសុទ្ធតែធ្លាប់បានស្គាល់ទាំងអស់ហើយស្អែកនេះខ្ញុំជាអ្នកដាតួឯកទាំងអស់គ្នាចង់មើលណាមែនទេខ្ញុំណាត់ជាមួយពួកឯងរួចហើយជាជាស្អែកនេះហូបបាយរួចហើយមានកម្មវិធីអីទេចុកអាចជួអាចហើយមើលគេសម្លាញ់កុនឯងថាតើមើលសบายចិត្តយ៉ាងណាសំខាន់ជាងគេគឺហៅលោកប៉ាអ្នកម៉ាក់របស់ឯងមកមើលជាមួយគ្នាផងហើយបើសិនជាពួកគាត់មិនមកទេឯងត្រូវយំមញែងមញាក់ស្ដោះទឹកមាត់គ្រប់កន្លែងរហូតដល់ពួកគាត់មកមើលទើបបានឆ្លានលោកពូស្រឡាញ់ឯងជាងគេណែណែជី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 ស្អែកនេះបើសិនជាពូមិនឃើញឯងទេលទ្ធផលរបស់ឯងគឺដូចជាតុកតានេះយ៉ាងអញ្ចឹងលឺហើយនៅអពុជារឿងព្រាមក៏គេចាប់ផ្ដើមសម្ដែងស្អែកហើយតើស្អែករឿងពូសរសេរហើយឬនៅសរសេររួចហើយទុកចិត្តចោខ្ញុំបានតែតែបត់ចម្រៀងមកបត់ទៀតផងលោកម្ចាស់ឃើញស្អីបំរើគេច្រៀងថានាងចំជាស្អាតមែននាងចំជាស្រស់មែនពុជាចម្រៀងរបស់រឿងកុនគឺខ្ញុំជាអ្នកច្រៀងទេហើយណាមួយពូសម្ដែងតួចាស់ជាជនជាតិចិនម្នាក់ណែនទៀតផងតែឃើញលោកម្ចាស់នោះគឺនិយាយថាលោកម្ចាស់សង្ហាខ្លាំងណាស់លោកម្ចាស់ស្អាតខ្លាំងណាស់ហេពុជាខ្ញុំនឹងលោកម្ចាស់ពុជាក៏មិនចឹងអីពូមិនអីទេអីគិតឲ្យវែងឆ្ងាយបន្តិចទៅមើលពុជាអាពុជាសង្ហានេះជាមកជួយផងតើអរុនសុស្ដីលោកម្ចាស់ហុងរឿងភ្លៀងផ្គររបស់ខ្ញុំនេះចិត្តចាំអញ្ចឹងហើយពួកយើងហាន់ម្ដងទៀតបានទេភ្លៀងផ្គរនៅត្រូវការហាត់ទៀតអីភ្លៀងផ្គរគឺនិយាយពីការស្មោះត្រង់ចេញមកជ្រៃទៅក្នុងពិភពគុណណាគឺមានរឿងពីរយ៉ាងទី1គឺនិយាយពីការស្មោះត្រង់ទី2និយាយពីលុយដបខ្ញុំនិយាយពីរឿងការស្មោះត្រង់សិនណាតាមមែនណាទេរឿងភ្លៀងផ្គរគឺល្អមែនក៏ប៉ុន្តែមិនចាំបាច់និយាយរឿងមនុស្សចេតនាខាងក្នុងនោះដែរពីព្រោះតួដែលឯងសម្ដែងនោះទីបំផុតព្រោះតែស្នេហាត្រូវតែបាញ់ស្លាប់និយាយពីរឿងតែបាញ់នោះខ្ញុំនិយាយប្រាប់ឯងទៅចុះតែបាញ់នៅក្នុងពិភពគុណពួកយើងនោះគឺចែកជា2យ៉ាងមួយគឺកាប់ពីរគឺចាក់ណែមើលស្នាមនេះណែគេត្រូវតែយកកំបិតកាប់គោនឹងមកកាប់តែម្ដងហើយអេចាក់គឺចាក់យ៉ាងនេះរីអានឡាននេះវាទឹកតែមកថ្មីទេឲ្យខ្ញុំសុំទោសណាគ្មានកាយវិការចាក់គេចាក់យ៉ាងនេះទេធ្វើឲ្យឈឺបន្តិចទៅបានដែរទេអូយការស្នេហ៍របស់ឯងនេះអត់ទៅហើយឲ្យបងឈើបដៅវាមិនទេខ្ញុំផងបើនិយាយពីរឿងឈឺវិញតាមការនិយាយរបស់តួឯកកុនដល់ល្បីឈ្មោះរបស់ប្រទេសរុស្ស៊ីឈ្មោះ Stanley Levansky គឺគួរតែពីខាងក្រៅដល់ខាងក្នុងទៅបញ្ចេញមកហើយណែឥឡូវនេះឯងសាកម្ដងទៀតឲ្យខ្ញុំមើលអើឃើញទេល្អច្រើនហើយការសម្ដែងរបស់គេគឺល្អជាងមុនច្រើនណាស់ឯងសាកម្ដងទៀតឲ្យខ្ញុំមើលមើលអាយ៉ាត្រូវហើយអត់ច្រើនទេអាយ៉ាច្រើនតិចទៀតអាយ៉ាអាយ៉ាត្រូវគេចាក់ឬក៏ទុកឲ្យខ្ញុំមកជួយឯងចុះអេម្ដងនេះបានឯងសុំមិនទៅទឹកភ្នែកក៏ស្រក់ចេញមកណែនេះឯងមើលច្បាស់ទៅកាយវិការយ៉ាងនេះចាប់អារម្មណ៍យ៉ាងនេះចាំច្បាស់ហើយនៅពួកយើងនាំគ្នាបន្តទៅវិញចឹងស្អែកពួកឯងមហារឿងភ្លៀងផ្គរណារឿងភ្លៀងផ្គរនោះមិនដៃហាត់ទេពួកខ្ញុំជាអ្នកជ្រៃក្នុងពិភពគុណមកសន្យាជាមួយនឹងពួកឯងគឺប្រកាសជាធ្វើបានខ្ញុំទៅហៅមនុស្សជាង100នាក់មកមើលឯងសម្ដែងណាម៉ាត់ណាគឺម៉ាត់ហ្នឹងឯងទុកចិត្តចុះមិនឯងទេណែឲ្យចាប់ដៃពួកយើងណែឲ្យឆាប់ឡើងមកអីយ៉ាអេគេអាចអត់ភ្នែកដល់ជន់មនុស្សចឹងខ្ញុំអត់មានជន់គេទេយាយជន់គេអត់មានអារម្មណ៍ទេណែយាយមកមើលជើងគេក្បត់អស់ហើយណែមែនហើយណាមួយបាច់ញើសពេញមុខទៀតយកប្រមាណរយដុល្លារគេមកខ្ញុំធ្វើចិត្តល្អជូនគេតាមទីពេលណាអត់មានលុយទេយាយមើលវាចិត្តស្លាប់ហើយណែខ្ញុំ
ខ្ញុំមានតែ100ដុល្លារប៉ុណ្ណោះ100ដុល្លារក៏100ដុល្លារតើឆាប់ឡើងទៅធ្វើការលោកយាយលោកយាយជ្រុះលុយហើយនោះអូសំណាងមែនអឺលោកអ្ហាអាយនេះលោកយាយមានពេលទំនេរទេមានការអីទៅសមាគមអ្នកចិត្តខាងសំដែងរឿងភ្លៀងផ្គរណាភ្លៀងផ្គរអូល្អណាស់នាងតានេះឈ្មោះដែរភាវចុះលោកភាវភាវជាឈ្មោះមែនទេមានឈ្មោះឲ្យលោកហៅបានហើយចាំបាច់សួរច្រើនម្ល៉េះពិតជាសិស្សសាលាមែនណាប្រកាសជាសិស្សសាលាហើយហើយនៅកុំមទៀតផងអស្ចារ្យទេគិតគូថោកហើយលោកពូមកលេងប៉ៅស៊ីងសុំតាំងប៉ៅស៊ីងសុំមិនចេះលេងទេប៉ៅស៊ីងសុំក៏ពូមិនចេះដែរប៉ាពូមានដើររៀនទេសិននេះម្នាក់មកក្បាលពោះពូចាំជាធំមែនប្រយ័ត្នកំរោបក្បាលមឈូសបាត់មិនចិត្តណាបងតាំងពីល្អណាស់ប្រកាសជាត្រូវណាចេញមកលេងឲ្យសប្បាយចិត្តបន្តិចទៅឥឡូវប៉ារបស់ពូស្លាប់ណែសប្បាយចិត្តបន្តិចទៅបងតាំងពីល្អណាស់ប្រកាសជាត្រូវកូនមកបីជ្រុងពីរជ្រុងល្អណាស់បួនជ្រុងបានខ្ញុំផឹកចាស់អញ្ញយុគនេះជារដ្ឋត្រីស្នេហាដំបងរបស់សិស្សសាលាឯងអាណិតខ្ញុំនិយាយស្ដីឲ្យប្រយ័ត្នផងឲ្យដូចជាសិស្សសាលាបន្តិចទៅបើឯងចេះតែត្រីកតវ៉ាយ៉ាងនេះខ្ញុំមិនអាចធានាឯងបានទេសិស្សសាលាស្អីឯងអត់មានច្រឡំទេដឹងមកខ្ញុំអាចធ្វើជាសិស្សសាលានោះមិនបាច់មាត់ងាយទេឯងនៅមាត់ទៀតអ្នកម៉ាក់ភឿតុកលេខ7នោះចាំជាអក្រក់មើលមែនខ្ញុំត្រឹមមិនបានទេខ្ញុំឈប់អង្គុយហើយពួកឯងសុទ្ធតែចង់ជ្រើសរើសភឿទឹកអង្គុយដែរមែនទេមិនមែនទេមិនមែនទេឯងនេះក៏អញ្ចឹងដែរតើឯងមានស្មារតីបញ្ចប់ការសិក្សាទេប្រឈមមុខនឹងការពិតផងប្រឈមមុខនឹងការពិតស្អីទៅបើមានភៀវមកអាក្រក់ឯងក៏មើលមុខរបស់គេអីប្រហែលជាតិចស្អាតឯងមើលតិចរបស់គេទៅមាត់អាក្រក់មែនប៉ុន្តែថ្មីស្អាតអញ្ចឹងឯងមើលតែថ្មីរបស់គេទៅហេតុនេះហើយឯងនេះស្អីក៏មិនដឹងទាំងអស់ដែរល្ងងមែនចាំខ្ញុំទៅដោះស្រាយជាមួយគេណាចាំមើលការសម្ដែងរបស់ខ្ញុំទៅក៏ឆ្លាតបន្តិចណាថាកែយើងចូលជាខ្លាតបែដែរតើឯងលោកយ៉ាងម៉េចដែរថាខ្ញុំឈ្មោះព្យាជាឈ្មោះរបស់បារាំងហើយអ្នកណាក៏ថាខ្ញុំដូចបារាំងសេះដែរហើយនេះហើយទើបខ្ញុំជ្រើសរើសឈ្មោះបារាំងឲ្យបើសិនជានាងយល់ថាពិបាកហើយអាចហៅខ្ញុំថាអភិឬក៏អេមីក៏បានដែរអីយ៉ាម៉េចយកនាងឯងនេះពេលធម្មតាគិតផ្ដេសផ្ដាសណាស់ឥឡូវចាញ់គេហើយមែនទេម៉ាក់មិនអាចបន្តខ្ញុំបានទេនោះគឺជារបស់ល្អមែនតើម៉ាក់ដែរឃើញសត្វកលាត់នៅលើក្បាលទេតែសប្បាយចិត្តទេលោកចាំមែនទេអាយចាំសប្បាយមែនអើវាវាចូលទៅឲ្យក្បាលទៅដាក់លើមុខនាងចេះខ្ញុំទទួលតាមវាស្មាច់ចាអញ្ចឹងទៅបានហើយថ្ងៃក្រោយឯងត្រឹមតែមកវិញអង្គុយថ្មឹងមើលដង្កូវនោះមើលសត្វកលាត់នោះទៅមួយណាក៏អញ្ចឹងដែរឯងនេះ
ខនីឯងមកបង្រៀននាងចំនួនខ្ញុំឯងមិនមែនទៅតែមកថ្មីទេឯងគួរតែដឹងថាភៀវចង់ធ្វើអីហើយបញ្ហារបស់ឯងគឺមិនចេះសំដែងនឹងខ្ញុំអត់មានមធ្យោបាយទេខ្ញុំឮថាមានមនុស្សម្នាក់បង្រៀនគេសំដែងកុនមិនយកលុយទេខ្ញុំនាំឯងទៅជួបនឹងគេចុះបង្រៀនសំដែងកុនអ្នកអង្គរាបាទខ្ញុំដល់ទៅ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 គឺឯងទៀតហើយអរុសួស្ដីបងសាននេះមីហាមីហាក៏ខ្ញុំកំពុងរកគាត់ដែរខ្ញុំអត់មានដំណឹងអីផងឯងមកធ្វើអីទៅគឺយ៉ាងនេះទេលើកមុននោះបងឲ្យខ្ញុំមកគិតមើលថាស្លាប់ដូចម៉េចទៅខ្ញុំគិតរួចអត់ទៅហើយហើយខ្ញុំបានដឹងពីវិធីស្លាប់ថ្មីទៀតផងជឿជាក់ថាការសម្ដែងរបស់ខ្ញុំឥឡូវនេះធ្វើឲ្យបងពេញចិត្តជាមិនខានទេបើសិនជាការពី2ឆ្នាំមុនណាខ្ញុំកាប់ឯងងាប់តាំងពីយូរណាស់មកហើយបើនិយាយចំពោះកំបិតវិញជាមួយនឹងកំភ្លើគឺខុសគ្នាកន្លែងដែលត្រូវកំបិតចាំងគឺឧស្សាហ៍នៅក្រោមពោះហើយកន្លែងមុខរបួសគឺធម្មតាយ៉ាងសាច់ដងពោះវារឹតតែប៉ោងទៅទៀតហើយបើសិនជាត្រូវមិត្តខ្លួនឯងក្បត់នោះគឺត្រូវអាយ៉ាខ្ញុំមិនស្មានថាគឺបងសាអាយ៉ាកាចង្រៃឯងនេះអេបងសន្យាខ្ញុំគ្រាន់តែសំណូមពរបងតែប៉ុណ្ណោះទេសូមបងឲ្យឱកាសខ្ញុំម្ដងទៅឯងចូលចិត្តឈរនៅទីនេះណាឯងឈរខ្ញុំមិនឲ្យលុយទេអត់មានលុយក៏ខ្ញុំធ្វើដែរខ្ញុំគ្រាន់តែចង់បានសំណងមកពេលតែប៉ុណ្ណោះសំណែងមិនបាយលុយទេចេញទៅសូនីអាយមានកាយដែរអ្នកដឹកនាំកាប់ចាក់ហើយយកមនុស្សខ្លាំងៗមកធ្វើសារសពគឺមិនបានទេអាកក់មើលខ្លាំងណាស់ឆាប់រកមជ្ឈបាយដោះស្រាយភាពទៅស្រុតពេលវេលាផងណាបាទបាទបាទខ្ញុំដឹងហើយបាទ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 អឺអូគូនមកសាននេះជួយខ្ញុំគ្រាន់តែដោះតល់មកពេលប៉ុណ្ណោះទេអត់បញ្ហាទេតើត្រូវតែងខ្លួនដែរទេអូតែងខ្លួនហ្នឹងអ្នកដឹកនាំរឿងទូសំណែងរៀបចំរួចអស់ហើយទូសម្ដែងនេះចាប់រួចហើយចាប់ដើមនាំរឿងឲ្យឈប់បានហើយនៅមិនតន់ឈប់ទេនេះក្រពេបានហើយបានហើយវាយសត្វក្លាបមួយតាចាំបាច់ប្រើរបស់នេះដែរតើមើលគេមើលយ៉ាងម៉េចហើយអាមិនអីទេបងជួនមិនបាច់ឈឺឆ្អែទេបងមិនបានចេះអីមិនគេចចេញទៅអឺមិនគេចព្រោះអមាញ់មិញនេះអ្នកដឹកនាំរឿងនៅមិនតន់ស្រែកថាកុបេហើយខ្ញុំនៅតែជាសាកសពដដែលហេតុនេះហើយមិនអាចកម្រើកបានទេឮហើយនៅឬហើយណាបាទបាទឬហើយឬហើយបាទដឹកនាំរឿងអត់មានថាកុបេគឺត្រូវតែសំដែងតបទៅទៀតនេះជាការគោរពការងារដែលខ្ញុំឧស្សាហ៍និយាយប្រាប់ពួកឯងហើយឯងឈ្មោះអីដែរខ្ញុំឈ្មោះយឺធានឆៅអត់កាហ្វេគេមកកៅទៅចាបន្តិចទៀតអានគាត់លេខទូរស័ព្ទរបស់គេផងឯងថ្ងៃក្រោយធ្វើការជាមួយខ្ញុំអរគុណមកជួនជួយខ្ញុំណាមកបែបនេះបានទេអូខេអូអាវុធមកដល់ហើយសាននេះបាទខ្ញុំប្រាប់ឯងណាតួសម្ដែងម្ដងអាសន្នក៏មានសារៈសំខាន់ដែរដូចជាលោកអាចារ្យកាលពីលើកមុនស្លាប់ក៏មិនព្រមស្លាប់ដែរថ្ងៃក្រោយឈប់ប្រាទៀតទេខ្ញុំដឹងហើយបងជួនបងជួនអាចារ្យម្នាក់នោះគឺខ្ញុំជាអ្នកសម្ដែងទេការពិតលើកមុនហ្នឹងគឺយ៉ាងនេះទេអើគ្រោះថ្នាក់ណាស់គ្រោះថ្នាក់ណាស់ចាំខ្ញុំជួយឲ្យបងចាំខ្ញុំជួយឲ្យបងកសែងអើបងជួនមកជួយ
ោនេះមិនអីទេអើកប៉ះកប៉ះអាយ៉ាពិតជាស្អាតមែនអេបោកជួនបោកជួនអើយបោកជួនមកទៅណែអ្នកនាងទីនេះមានគេបង្រៀនលេងកុនមែនទេខ្លួនខ្ញុំតាំងគឺធ្វើការបម្រើសិល្បៈអស់ជាច្រើនឆ្នាំមកហើយហើយមិនចំពោះថាកុនឬទូរទស្សន៍អីទេគឺសុទ្ធតែមានការពិសោធន៍សម្ដែងទាំងអស់ហើយនឹងធ្លាប់ធ្វើជាអ្នកត្រួតពិនិត្យក្នុងការថតខ្សែភាពយន្តដែរហើយនេះហើយខ្ញុំអាចច្រៀងហើយនឹងរាប់បានអញ្ចឹងបានន័យថាលោកជាគ្រូបង្រៀនហើយខ្ញុំមិនហ៊ានទទួលទេប៉ុន្តែនៅកន្លែងនេះគឺមានអ្នកចិត្តខាងជាច្រើនចូលចិត្តមើលការសម្ដែងរបស់ខ្ញុំខ្លាំងណាស់ពួកខ្ញុំក៏នៅចិត្តខាងនោះប្រាប់ឲ្យមកដែរបានហើយអញ្ចឹងជួយមកខាងនេះមកមិនដឹងជិះមានរឿងអីអាចជួយអ្នកនាងបានទេនិយាយតាមត្រង់ទៅពួកខ្ញុំធ្វើការនៅក្នុងរាងកសាអូរឿងនេះខ្ញុំមើលដឹងកន្លែងនោះកំពុងតែសម្ដែងរឿងមួយឈ្មោះថារាត្រីស្នេហ៍ដំបងរបស់សិស្សស្រីទាំងអស់នោះបែរជាអារម្មណ៍ស្នេហ៍ដំបងក៏ធ្វើមិនបានដែរតាពួកឯងចេញមករកស៊ីយ៉ាងម៉េចទៅស្នេហ៍ដំបងនឹងគឺមានតាំងតែពីកំណើតមកម្លេះបានន័យថាឧបមាថាកូនក្មេងឃើញក្បាលដោះនឹងគឺចង់បើនេះក៏ជាការសម្ដែងមួយម្យ៉ាងដែរតាមិនបានជាឯងខំក្បាលដោះអាតួចំនួនចង្រៃការពិតខ្ញុំក៏ជាអ្នកសំដែងម្នាក់ដែរមែនហើយហេតុអីបានជាឯងនិយាយពីក្បាលដោះខ្ញុំប្រងថាបញ្យលពីរយៈទៅកន្លែងជ្រៅតែប៉ុណ្ណោះបានហើយឯងនិយាយតាមធម្មតាទៅបានហើយនិយាយធម្មតាទៅដំបូងគឺត្រូវរួមសំជាមួយនឹងស្ថានភាពរបស់សាស្ត្រីផងដែរហើយចំណែកបារោនឹងក៏ជារឿងមួយសំខាន់ម្យ៉ាងដែរឧបមាថាបងស្រឡាញ់អូនបងស្អប់អូនហើយបើសិនជាអាចបូករួមតែទឹកភ្នែកបន្តិចបន្តួចទៀតនោះគឺរឹតតែធ្វើឲ្យកាន់តែល្អទៅទៀតគឺដូចជាយ៉ាងនេះមើលឃើញហើយឬនៅនឹងទឹកភ្នែកនោះគឺល្អខ្លាំងណាស់គឺនៅក្នុងភ្នែកនេះឯងមានជំងឺស្រាក់ទឹកភ្នែកហ៎អាតួចំនួនចង្រៃឯងនេះអេការពិតគឺខ្ញុំជាអ្នកសំដែងម្នាក់ទេហើយអ្នកដែលទើបតែរៀននោះបើសិនជាចង់មានទឹកភ្នែកនឹងប្រហែលជាត្រូវការជំនួយអ្វីមួយយ៉ាងមជ្ឈបាយដែលងាយស្រួលជាងគេគឺហូបគ្រឿងហិលខ្លះតែប៉ុណ្ណោះត្រូវហូបគ្រឿងហិលស្អីគេពួកខ្ញុំត្រូវសំដែងជាតួមនុស្សស្លាប់មែនទេហាអ្នកនាងហ่าបើទោះជានាងត្រូវតែហៅខ្ញុំថាតួសំដែងចំនួនក៏ដោយក៏មិនចាំបាច់ប្រើពាក្យថាងាប់នោះដែរតាមពិតបាននិយាយចំពោះនាងជាស្រីបានោះបើសិនជាគ្រុំអ្នកតន្ត្រីបន្តិចអញ្ចឹងអ្នកតន្ត្រីតែនិយាយពីស្រីបាស្អីអឺសុំទោសណាស់ហើយពួកយើងយ៉ាងនេះមែនខ្ញុំមិនអាយគេហៅផ្ដេសផ្ដាសទេនាងគឺយ៉ាងនេះហើយកុំរវល់នឹងនាងអីអេអត់មានរឿងអីទេអត់មានរឿងអីទេអត់អីទេកុំខ្លាចអីណាណែឈប់បង្ករឿងទៀតទៅឯងកំពុងតែធ្វើអីហាកំពុងតែធ្វើអីអង្គុយទៅណែណែអត់មានអីទេអត់មានអីទេណែមិនក៏ឯងធ្វើយ៉ាងនេះយើងឲ្យឯងអង្គុយចុះណាឯងធ្វើអី
ណែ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 អត់អីទេអត់អីទេយើងឲ្យឯងអង្គុយចុះទៅឯងដើរទៅណាឯងមិនលឺទេចំមែនហាណែណែអត់អីទេអត់អីទេណែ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 មិនក៏ឯងវាយគេយ៉ាងនេះហាឈប់វាយទៅយើងមិននឹងដឹងថាអាល្អិតនោះសប្បាយយ៉ាងណាយ៉ាងណាមកពីមិនបាច់លុយដែរទៅទៅមើលបើកុំតែឯងជាន់ជើងយើងនោះយើងគឺមាត់ឯងក៏ល្ងងដែរប្រាប់ឯងតាំងពីមុនហើយថាកុំឲ្យធ្វើមុខស្អុយទៅទៅអាខ្ញុំសំទោសទៅទៅធំយ៉ាងនេះអត់មានចន្លោះទៀតទេវិញស៊ីខ្លួនឯងទៅមានមកឥឡូវនេះហើយខាងនេះម៉េចមានការអីដីសាតែប្រុសឡងមកហើយថឹកស្វឹងខ្លាំងណាស់នៅខាងក្នុងលេងរឿងអភ័ព្វស្នាចង់រកស្នាហាដំបងនៅទីនេះសត្វសាស្ត្រីទាំងអស់ត្រូវចិត្តគេហើយឯងមើលស្រីស្រីរបស់ខ្ញុំគេសង់តែមើលអស់ហើយអត់មានអ្នកណាត្រូវចិត្តទេចាំជាឈួតមែនឯងមើលលុយរបស់គេនៅលើតុអស់សត្វតែទាំងខ្ទាស់ទាំងខ្ទាស់ឯងធ្លាប់ចូលទៅក្នុងទីអត់ទេឯងនៅចាំទីនេះមួយផ្លែតឆាប់ទៅហើយស្រីស្រីមកលុយខ្ញុំមិនខ្វះទេបើមានសមត្ថភាពមកយកមកយកចោលស្នេហាដំបងណាយដំបងឯងក៏បានដែរសាកមើលណាមានពេលខ្លះឲ្យជារស់របស់អ្នកមានពិបាកឋានណាហើយចេញណែឆាប់ឡើងឲ្យឆ្លាតបន្តិចណាអ្នកប្រុសឡងស្រីស្រស់មកហើយឆាប់រាក់តាក់លោកតកែទៅថាកែថយចេញអ្នកប្រុសថយចេញណាអានមានណាមកគាត់ពេញចិត្តសោះសតានមានចិត្តស្មោះទាំងអស់ខ្ញុំត្រូវការស្នាដំបងខ្ញុំត្រូវការស្នាដំបងអើខ្ញុំត្រូវការស្នាដំបងខ្ញុំត្រូវការស្នាដំបងខ្ញុំត្រូវការស្នាដំបងសតាខ្ញុំមានចិត្តស្មោះមែនខ្ញុំស្រឡាញ់លោកដែរចិត្តស្មោះមែនណាអូនចង់បានអីក៏បងឲ្យអូនលុយនៅលើតុងនេះឲ្យអូនទាំងអស់ឲ្យតែអូនកុំទៅណាចោលបងអីណាអូនណាមានកាយលោកមិនអីទេដៃខ្ញុំធ្ងន់បន្តិចហើយសុំទោសណាម្សិលមិញមកកុំតែជើងតុកមកគៀបខ្ញុំនោះក៏ខ្ញុំមិនប្រកាសថាចាញ់នាងដែរខ្ញុំមិនមែនចង់វាយគ្នាជាមួយលោកទេគឺខ្ញុំចង់រៀនសម្ដែងកូនជាមួយលោកនេះទៅចុះចំពោះមិត្តមួយចំនួនដែលមានចិត្តស្មោះត្រង់នោះពួកយើងគឺអាចដកការពិសោធន៍ជាមួយគ្នាបាននាងចាំមកផ្លែសិនណាចាំផ្លែណាគុណទទួលលុយរបស់នាងហើយក៏គួរតែបំរើពេញកម្លាំងដែរក្នុងវ័យពេញប៉ុងណៃណានៅក្រាមតុកកន្លែងនេះមនុស្សច្រើនណាស់ពួកយើងទៅខាងនោះទៅបានទេខ្ញុំឈ្មោះជើធានឆៅចុះនាង
ឡៃភៀវភៀវតើនាងចង់ដកការពិសោធន៍ជាមួយខ្ញុំរឿងអីគឺលងប្រាស់សំអុយយ៉ាងម៉េចដូចគេថាអារម្មណ៍ស្នេហាដំបងរបស់សិស្សស្រីការពិនគឺត្រូវតែធ្វើឡើងតាមជំហានដំបងឥឡូវនាងអាចទុកជាភៀវរបស់ខ្ញុំរយៈតាក់មើលសិនទៅថាកែផ្ទះពីកំភ្លៀងសិនទៅកុំហៅថាកែឥឡូវនាងតែងខ្លួនជាសិស្សហើយនាងអាចនិយាយថា Good morning sir អរុនសួស្តីលោកអរុនសួស្តីលោកសាមមើលធ្វើក្បាលទៀតបន្តិចរេក្បាលបន្តិចទុកឲ្យគេកាច់ចកេះរបស់នាងទើបនិយាយអរុនសួស្តីលោកភ្នែកដូចជាស្ងួតពេកហើយម្ដងទៀតឲ្យប្រព្រឹត្តភ្នែកបន្តិចទៅអរុនសួស្តីលោកងើបពេកហើយនឹងសន្លប់ណាម្ដងទៀតឲ្យនឹងបន្តិចអរុនសួស្តីលោកនេះគេហៅថាស្លាប់បាត់ភ្នែកមិនចិត្តដាច់ខាត់កុំធ្វើយ៉ាងនេះលួសព្រលឹងគេស្លាប់ហើយម្ដងទៀតឲ្យធម្មតាទៅអរុនសួស្តីលោកឡោះឥឡូវពួកយើងសាធ្វើកាយវិការម្ដងដូចជាអោបគ្នានាងប្រើវិធីរបស់នាងមកអោបខ្ញុំមកនាងធ្វើអីមានធ្វើអីមិនមែនលើកណាក៏ហាផ្លូវធំពេកចេញមកគៀបចកេះគេចឹងទេអើខ្ញុំសុំទោសខ្ញុំទម្លាប់ទៅហាត្រូវតែកែការពុតធ្វើជាសិស្សស្រីម្នាក់មិនប្រកាសថាត្រូវចាប់ផ្ដើមកំណត់ខ្លួនឯងនោះទេនាងក៏អាចធ្វើកាយវិការទន់ភ្លន់ខ្លះដើម្បីរកគូភីគីរបស់នាងមកអោបនាងដែរតើកាយវិការទន់ភ្លន់យ៉ាងម៉េចទៀតហើយដូចជាខ្ញុំយ៉ាងនេះអូដូចជាកងាមអញ្ចឹងហ៎មើលទៅមែនហើយគូភីគីឃើញរូបរបស់នាងនេះប្រកាសជាទ្រាំមិនបានហើយមកអោបនាងពេលនេះទើបនាងយកក្បាលផ្អែកទៅលើស្មារបស់គូភីគីអ្នកវិញអើខ្ញុំសំទោសខ្ញុំទម្លាប់ហើយត្រូវតកែគឺសមរក្រៅតែប៉ុណ្ណឹងទេហើយបើសិនជាជ្រៀលជ្រើជាងនេះបន្តិចនោះគឺត្រូវសួរចិត្តស្នេហាដំបងរបស់នាងហើយខ្ញុំអត់មានស្នេហាដំបងផងអ្នកណាក៏សុទ្ធតែមានស្នេហាដំបងដែរប្រាប់ហើយថាអត់មានទេបើអញ្ចឹងនាងគួរតែមានរឿងស្ដាយស្នោះដែរពិបាកបំភ្លេចហើយអត់ទេឬក៏សម្ដីខ្លះដែលនាងពិបាកបំភ្លេចបានអត់ទេបងសង្ឃឹមថាអញនៅជាមួយអូនអស់មួយជីវិតយល់ព្រមនឹងបងទៅឲ្យបងមើលថែអូនអស់មួយជីវិតអញ្ចឹងគួរតែមានរឿងខ្លះដែលពិបាកបំភ្លេចហើយមែនទេធ្វើជាស្រីបាក្រែងបងថាមើលថែអូនអស់មួយជីវិតទេអូននឹងធ្វើស្រីបាបានលុយណាបងចាយបើអត់លុយតើបងមើលថែអូនមិនកើតអឺឥឡូវចេះទៅនាងសម័យថាខ្ញុំជាប្រុសស្នេហ៍ដំបងរបស់នាងទៅអាចោណា
ែរឿងភ្លាមកោកាយពីលោកមុនណាពីព្រោះតែខ្ញុំនឹងមានការរកស៊ីហើយអ្នកមានពេលទំនេរមកទេហើយខ្ញុំសុំទោសផងហើយមានបដកម្មយ៉ាងមិនដែរទៅអឺមនុស្សច្រើនណាមនុស្សច្រើនជាការល្អហើយណែលើក្រោយនេះខ្ញុំប្រកាសជាទៅនៅជាប់ខាងនោះមានក្មេងខ្លាំងកំពុងតែថតចម្រៀងហើយអត់មានចំណាយឲ្យឯងទេអីបងមានកិច្ចការសំខាន់ទៅខាងក្រៅមកផ្លែនហើយជួយយកបងថ្មីរបស់ខ្ញុំទៅទទួលថ្លៃជានីទៅជួយប្រាប់វាបង្រៀនវាឲ្យចេះខ្លះផងតើបង្រៀនហើយត្រូវឲ្យគឺរឿងនេះហើយឯងមិនប្រកែកនឹងខ្ញុំទេមែនទេហ៎នោះសុំណែនាំផងនោះនៅកន្លែងនោះហើយណែធ្វើជាមនុស្សសង្គមងឹតម្នាក់ដំបងគឺសម្បកក្រៅទៅតែមានរបស់ពិសេសខ្សែកឯងមានហើយពុកមន់គឺធ្វើឲ្យកាចបន្តិចឥឡូវឯងសាកមើលឲ្យកាចបន្តិចឲ្យភ្លើងឲ្យខ្ញុំប្រាប់ថាឲ្យភ្លើងខ្ញុំភ្លើងកំហឹងណាបោះក្រែមចោលទៅយ៉ាងនេះគឺល្អហើយខារបៀបនិយាយឲ្យចេះទេប្រហែលជាចេះខ្លះដែរអញ្ចឹងបានហើយខ្ញុំនឹងរំលឹកប្រាប់ឯងដោយលួចលាក់បំផុតអ្នកតើកឈរមកខាងនេះបន្តិចអើត្រូវហើយរីរីបន្តិចហើយថតកូនណាមើលហើយខ្ញុំភ្លេចហើយឯងនឹងថោកកងឥឡូវមិនសូវបានសុខទេកន្លែងណាក៏ដូចតែគ្នាដែរពីព្រោះសង្គមមិនល្អមានផលវិបាកច្រើនណាស់ឥឡូវអាស៊ីអាគ្នេយ៍សេដ្ឋកិច្ចប្រទេសឥណ្ឌាអត់មានការងារធ្វើសិង្ហបុរីចុះថ្លៃហុងកុងដាច់ថ្លៃហើយកន្លែងរកស៊ីធំធំជាច្រើនរាំងស្ទះអស់ទៅហើយដឹងទេមើលទៅក៏មកពីប្រាក់ខែទេគឺធ្វើឲ្យសេដ្ឋកិច្ចទាំងប្រមាណសុទ្ធតែរាំងស្ទះដំណើរការទាំងអស់មើលតែឯងដូចធ្លាប់រៀនខាងសេដ្ឋកិច្ចអូខ្ញុំធ្លាប់រៀននៅហុងកុងអញ្ចឹងឯងខ្ញុំបញ្ចប់ការសិក្សានៅឆ្នាំនេះដែរប៉ុន្តែបញ្ចប់ការសិក្សាឆ្នាំ96ម្លេះនេះជានាមបានរបស់ខ្ញុំអូការពុតសិច្ចបងទេសុស្រីហើយមិនឥឡូវនេះមកថតកាអូខេទៅវិញគ្មានមជ្ឈបាយអីទេតែនិយាយចឹងឥឡូវនេះឯងធ្វើការឲ្យដែរទៅអូឥឡូវនេះអត់មានការងារធ្វើទេបំរើឲ្យពួកសង្គមងឹតឃើញថាពួកឯងមកថតកូននៅទីនេះទើបមកទារថ្លៃការពារពីបងហ្នឹងណាអូបងគីអើយមានគេមកទារថ្លៃការពារអើយអត់ណាទារថ្លៃការពារឥឡូវសេដ្ឋកិច្ចនៅហុងកុងគឺគឺអីនោះអីឆ្លាតណាអើអីអីទៅក្រុមណាហេលេជាមួយយើងអេអីសុបាយដល់ទៅអីបាទអីចាប់វាលោកមកអាចតែងប់ទឹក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 ងប់អូនរបស់អាចក៏អាចហ៊ានបន្ទាត់លេងដែរអីឲ្យស្គាល់ងប់ទេអីដឹងថាធ្វើឲ្យបូនយើងឈឺទេហេកុំឡៅមកកុំឡៅមកអីយ៉ូយអើយឈឺខ្លាំងណាស់កុំនិយាយជាមួយនឹងខ្ញុំអីធ្វើពើតែម្នាក់ឯងហើយទូរស័ព្ទបន្លំធ្វើហៅមនុស្សភ្លាមមកអីយ៉ូយហើយហើយខ្ញុំចង់ទៅផ្ទះវិញបើមិនទាន់ហើយឯងឈប់ទេគឺត្រូវមានស្មារតីទទួលខុសត្រូវសម្ដែងតទៅទៀតខ្ញុំចង់ទៅផ្ទះទៅវិញហ៎ទៅផ្ទះវិញហ៎ពួកគេទៅវិញហើយមិនបាច់ខ្លាចទេពួកគេទៅវិញហើយទៅហើយឆាប់ចូលទៅយកកំបិតមកហ៎ដណ្ដើមថ្លៃលួងចិត្តវិញអ
ឯងធ្វើអាចកន្លែងម្នាក់នោះមិនទាន់ទៅវិញទេត្រូវដើរទួយឲ្យបានសិនឯងក៏ជាជនកំហុសដែរធ្វើឲ្យខឹងភ្លាមទៅខ្ញុំចង់ហូបការ៉េមអាចិត្រៃធ្វើឲ្យខឹងភ្លាមទៅអីកុំមកបកករឿងមើលអើយអេសុំខ្លាចឯងហើយយល់ទេអីយ៉ាមិនដែរអីសំដីបានល្អណាអើអីមិនក៏ខ្លាចតែយំសោកយ៉ាងអញ្ចឹងហ៎សាយរឿងតែប្រមាណអមាញ់មិញនេះសម្ដែងបានល្អណាស់ហើយទីបំផុតទទួលបាន20ដុល្លារទៀតអីចឹកឯងយំធ្វើអីទៀតថ្ងៃនេះនៅមុខវិហារឯងអាចទទួលបានកម្រៃ20ដុល្លារហើយចាត់ទុកថាជាជោគជ័យជំហានដំបូងរបស់ឯងឯងចឹកគេអត់ចាំទេទៅរសារកាយវិការនេះតទៅទៀតទុកថាថ្ងៃក្រោយនឹងទៀតថ្លៃការពារគេនេះបងឆៃរបស់ពិតជាអត់ចាំមែនណាអេសរសើរខ្ញុំពីហើយ20ដុល្លារនេះអបអសាទរអូសាច់គោអាំងអាអីឯងសើចអីហ៎រសារកាយវិការដដែលឮហើយឬនៅឮហើយឬនៅមិនឲ្យសើចទេមិនឲ្យសើចទេមិនឲ្យសើចទេត្រូវតែយំតើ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 មិនឲ្យសើចសិស្សសាលាម្នាក់នោះកាន់កបិនហាន់ម្លាយពីរយ៉ាងនេះស្រ័យឮហើយរត់សម្រុករកគេសំឡេងយំរបស់គេចាំជាអស្ចារ្យមែនហើយគឺគេសំដែងមកដូចជាមនុស្សសង្គមងឹតម្នាក់បែបបិនគឺពឹងទៅលើការសំដែងនិតិកសោរបស់គេហើយទីបំផុតទើបធ្វើឲ្យគេទទួលបានកម្រៃការពារ20ដុល្លារឯងនិយាយស្អីសំដែងគាត់នឹងណាមីស៊ីការព្រឹកខ្ញុំអាចធ្វើបានមែនសូមមីជួយខ្ញុំផងទៅឥឡូវចំពោះរឿងកាន់កមិនខ្ញុំមានវិធីថ្មីខាងរឿងកាប់ចាំប្រកាសជាលេខ1ឯងធ្វើស្អីឯងធ្វើបាបយើងមិនទាន់គ្រប់គ្រាន់ទេនៅហ៊ានមកវិញនិយាយរឿងអស់នេះប្រាប់យើងទៀតទៅវិញទៅសំទោសបងសាន់នីទៅឯងណាឆាប់តែងខ្លួនចូលកន្លែងភ្លាមទៅដល់ទៅអរគុណអេអ្នកដឹកមករឿងរកទួចំនួនបានហើយគេថារកមិនបានឯងចំណាយពេលខ្ញុំអស់លីងឥឡូវរកបានហើយឯងមានបញ្ហាទេអត់មានបញ្ហាទេឯងធ្វើចំនួនបងស្រីបានខ្ញុំប្រកាសជាខំប្រឹងអស់លទ្ធភាពអ្នកដឹកមករឿងអូខេអើអុយលឿនអ្នកដឹកមករឿងបន្តិចទៀតក្រោយពីខ្ញុំទ្រាំទៅតើខ្ញុំអាចបន្ថែមកាយវិការបន្តិចទៀតបានដែរទេខំប្រឹងវែងទៅប៉ុន្តែឯងកុំបែកក្បាលមកមើលខ្ញុំឲ្យសោះយល់ទេអើខ្ញុំយល់ហើយអុយភ្លើងហើយសារគ្នាកុំបើកម្រើកប្រុងព្រៀមណែហើយឯងដាក់ព្រៀបនៅកន្លែងនឹងធ្វើអីដែរទេអើដាក់ព្រៀបទៅអ្នកដឹកនាំរឿងខ្ញុំមានចេតនាដាក់នេះទីនេះទេពេលដែលថតវាក់វាយគ្នាបាញ់មិញនោះគឺមានទៀតសអើបន្តិចទៀតពេលដែលថតហើយយកព្រៀបនឹងចែកទៅកបាយភ្លើងឆេះអ្នកដឹកនាំរឿងអ្នកដឹកនាំរឿងមានព្រៀបពីរក្បាលនៅទីនេះហើយទេសភាពបានខ្ពស់ល្អណាស់អើបានខ្ពស់ប៉ុណ្ណានៅរឿងនេះគឺពិបាកឋានដែរពីព្រោះបើសិនជាខ្ពស់ប្រកាសជាមានគេមើលច្រើនយ៉ាងណាក៏ខ្ពស់បន្តិចហើយដាក់នៅលើមើលណែអ្នកដែលជំនួសគេមិនអាយបាយមកបានទេទេយ៉ាងម៉េចអ្នកដឹកនាំរឿងគឺខ្ពស់បន្តិចមែនអើពួកយើងសាដាក់ព្រៀបដាក់នៅក្បាលវាបែមករកខ្ញុំមកហើយបន្ទាប់មកគឺយកព្រៀបនោះបែគូតមករកខ្ញុំទៀតយកមកក្បាលចេញទៅអើប្រងព្រៀបណានៅតែកុំយកព្រៀបអីអើយកចេញទៅប្រងព្រៀបអេអើអើបានបានបានអើអេឯណាដាច់កេះអើយកដាច់កេះរបស់ខ្ញុំយីដាច់កេះរបស់ខ្ញុំនេះណាអឺសម្លាញ់សុំភ្លើងអោយផងអ្នកដឹកនាំរឿងខាងនោះមានមានតាអាចក្លាបានទេបានអើចាប់ឡើងចាប់ឡើងប្រវៀបប្រវៀបអើសារភាពកុំកម្រើកាមេរ៉ាចាប់ឡើងហេហេអាយធ្វើអីនោះអាយធ្វើស្អីលឿនណាក៏ចឹងដែរហើយខ្ញុំសុំទោសបងសានីក្តៅខ្លាំងណាស់ខ្ញុំប្រាប់ឲ្យមុនមកឲ្យតាតែថាបញ្ហាទេមកចឹងថនម្ដងទៀតទៅអើយអាយនៅមកទៀតហីដូចម្នាក់ឲ្យឆ្លាតជាងនេះបន្តិចទៅសានីសុំទោសអ្នកដឹកនាំចេញទៅម៉ែអា
ឡូវនេះខ្ញុំជួយអាចារ្យណាស់ហើយថ្ងៃក្រោយក៏មកឲ្យខ្ញុំឃើញឲ្យសោះណាតាមាញ់មិញបងមានធំខ្លាំងឈ្ងៀមអីទេដៃរបស់ខ្ញុំនេះចាត់ទុកថាពលីដើម្បីសិល្បៈដែរតាបងអេចុងភៅឲ្យបាយមុនវាមកបងអត់ទៅបាទមិញឯងនោះក៏ចឹងដែរថ្ងៃក្រោយក៏មកខ្ញុំឃើញវាសោះបងមិនចឹងទេសូមមិញតែមិញឯងក៏ចោលដែរមិញទៀតឈប់សួរយើងទៅបងសាន់នេះបាយស្លាប់មុនមើលមើលតើស្លាប់មុនថ្លៃជាងឬមួយក៏សាច់របស់ឯងថ្លៃជាងនៅតែស្លាប់មុននឹងថ្លៃជាងសាច់របស់ឯងដដែលបងសាន់នេះថាឲ្យបាយខ្ញុំមកកញ្ចប់ចេញទៅទោះសំណែងចំនួនក៏ជាមនុស្សដែរឯងនិយាយស្អីនិយាយដល់ទៀតទៅមើលទោះចំនួនមិនមែនជាមនុស្សទេហេតុអីក៏ប្រឆាំងជាមួយខ្ញុំម្ល៉េះ真的我呢你想知道为什么是吧我是想知道为什么因为你没资格吃这盒饭អូសាស្មានតែខ្លួនឯងនេះឆ្លាតណាស់ទៅទៅបង្រៀនគេសម្ដែងគ្រប់ទីកន្លែងរៀនតាមគេនិយាយពីមូលហេតុឲ្យគេបន្លំធ្វើជាសង្គមងឹតទាថ្លៃការពារពិតជាធ្វើឲ្យអក្សរសិល្បៈនេះអាប់អោនខ្លាំងណាស់ស្ដាយទេធ្វើការទៅនៅចំពោះមុខលោកពូថាសិល្បៈអាយុយធ្វើយកក្តៅខ្លាំងណាស់រតែលោកករែងពេលនោះក៏វាហ៊ានបបោដែររតែនោះគឺយើងមើលថែទេនេះមិនទុកថាលោកម្ចាស់ហុងយិនយើងនៅក្នុងផ្នែកវាឡើយបងប្អូនយកអាវុធទៅបដៅវាម្ដងមើលតែអាជើងជ្រែកក្នុងពិភពគុននោះវាខ្លាំងប៉ុណ្ណាទៅហើយចំណែកឯងនោះក៏អញ្ចឹងដែរតែយើងផ្លូវឲ្យយើងចាំទៅសៀវហុងឯងតាណាទៀតហើយហ៎លោកយាយអាចឲ្យគេដែរជំងឺកាពះរបស់លោកយាយទៅមិនធូរទេប្រយ័ត្នផ្ដាសាយពិបាករត់ឆ្នាំនេះទេណាឆាប់ទៅទៅហូបរួចហើយឯងទៅវាយគ្នាទៀតហើយហ៎មិនមែនទេកុំទៅអីប្រាប់ហើយថាមិនមែនទេកុំទៅវាយគ្នាអីណាថាមិនមែនទេអេលោកយាយវាមិនមែនទៅវាយគ្នាទេវាមករៀនសម្ដែងកុនតាគឺកន្លែងចិត្តខាងនោះណាពួកខ្ញុំសម្ដែងរឿងភ្លៀងផ្កោអូភ្លៀងផ្កោល្អមើលណាស់លីសៀវឡុងបៃយាននិងហ្វូឆោហ្វាមានព្រឹត្តិការណ៍អ៊ូអរខ្លាំងណាស់ហើយនេះទៅតែពួកខ្ញុំត្រូវសម្ដែងវគ្គបញ្ចប់ទៀតផងអូឯងចង់ទៅរៀនសម្ដែងកុនណែបាត់មែនហើយមែនណែចៅរបស់ខ្ញុំចេះសម្ដែងកុនឆ្លាតមែននិយាយសប្បាយចិត្តខ្លាំងណាស់និយាយសប្បាយចិត្តណាស់បានហើយបានហើយទៅផ្ទះវិញទៅខ្ញុំទៅជាមួយអ្នកខ្លានហើយត្រូវគាត់ធ្វើឲ្យប្រឡាក់មុខមាត់អស់លីងហើយនេះនិយាយរបស់ឯងចិញ្ចឹមឯងដល់ធំគាត់ទៅជាអ្នកក្លាហានពិតប្រាកដមែនឯងមិនមែនទេអីមើលតើគាត់មើលសบายចិត្តយ៉ាងណាឈប់វាយគ្នាទៀតទៅយើងទៅរៀនថតកុនវិញបើសិនជាឯងវាយខ្ញុំខ្ញុំនឹងយកអសរនៃជំងឺអាស៊ីនេះលេបទាំងអស់ឯងមិនព្រមចាញ់ទេមែនដែរទេសម្ដីរបស់ឯងមិនព្រមចាញ់ទេមួយម៉ាត់នេះឯងត្រូវតែធ្វើឲ្យខ្ញុំខឹងបន្តិចទើបអាចធ្វើឲ្យជះកំហឹងចេញមកបានមិនបាច់ទេដឹកគ្មានអ្នកណាមើលផងឯងបែរជាមកថតរឿងអ្នកបដាលីសិលុងស្អីទៀតហើយឲ្យពួកខ្ញុំស្លៀកពាក់យ៉ាងនេះឯងនេះចំមែនហើយគឺយល់មុខឯងគ្រប់គ្រាន់ហើយឯងថាតើមើលតើមែនទេខ្ញុំគ្រាន់តែចង់ពាក់សក់ខ្លះៗប៉ុណ្ណោះហើយទៅយើងស្រីម្នាក់នោះចំជាស្អាតមែនជារបស់ឯងមែនទេអេប៉ិនប្រកាសឯងយកខំប្រឹងបន្តទៀតអូខេបើសិនជាឯងឈ្នះយើងយើងនឹងលេបអសរជំងឺអាស៊ីនេះចូលក្នុងពោះទាំងអស់មិនអើអត់ឯងមិនព្រមចុះចាញ់ទេមែនទេYeah!
ពេលនេះសំដែងនៅលើឆាប្រកាសជាជក់ដៃមែនតើនាងស្រាប់តែឡើងទៅយ៉ាងនេះមានគ្រោះថ្នាក់ខ្លាំងណាស់ខ្ញុំឃើញពួកបងវាយសបាយយ៉ាងនេះទើបចង់ឡើងទៅលើលេងខ្ញុំរើសរឿងអ្នកបណ្ដាលីសេឡុងមកនេះគឺតាមសំណូមពររបស់សង្គមព្រោះទស្សនិកជនចូលចិត្តមើលរឿងវាយគ្នាណាមួយត្រូវតែមានទឹកភ្នែកហើយនឹងឈាមដែរខ្ញុំមានឈាមមានទឹកភ្នែកហើយក្នុងខ្ញុំមិនដឹងជាមានបែកឬក៏អត់ទេកាលនោះខ្ញុំមានអារម្មណ៍មិនល្អទេបងមកកំភ្លៀងលើកនេះក្រំតែចង់អសុំទោសបងតែប៉ុណ្ណោះអាប៉ិតយំនេះនាងមកមើលយ៉ាងនេះគឺអរគុណនឹងនាងណាអរគុណម៉ែនេះអរគុណអរគុណអរគុណការលើកទឹកចិត្តរបស់នាងចំពោះខ្ញុំចាំជានិច្ចប្រកាសជាបានក្បាច់ទាំងណាដែលបងបង្រៀនខ្ញុំតាំងពីលើកមុននោះពួកបរិសុទ្ធសំអីនោះពិតជាលើកចង្ការខ្ញុំយ៉ាងនេះមែនអរិនសួស្តីលោកគឺសុទ្ធតែជួបផ្នែកទាំងអស់លើកនេះខ្ញុំប្រកាសជាបានឈ្មោះមែនលើកនេះមានកិត្តិយសហើយសូមជួយអរនាងនាងប្រកាសជាខ្លាយទៅជាស្រីបានម្នាក់ដែលមានឈ្មោះល្បីអរគុណបងក៏ប្រកាសជាខ្លាយទៅជាអាចចងរៃម្នាក់ល្បីឈ្មោះដែរអរគុណខាងមុខនោះងងឹតយ៉ាងនេះស្អីក៏មើលមិនឃើញដែរក៏មិនមែនដែរពេលដែលមេឃភ្លឺហើយវាច្បាស់ជាស្អាតណាខ្ញុំទៅហើយអាល្អិត3នាក់នោះសត្វតែស្វឹងអស់ហើយម៉េចក៏បងយ៉ាងនេះយ៉ាងម៉េចបបោមាត់បងប្រេះទៅហើយតើការក្រាមលៀបបបោមាត់ទីបានខ្ញុំមានតែប៉ុណ្្នឹងទេបានធូរខ្លះហើយនៅបានធូរខ្លះហើយចាំបន្តិចទៀតទេម៉េចទេអរគុណណាមិនចាប់ក៏ហេតុតែទៅងាប់ទៅនេះចង់ធ្វើអីនោះខ្ញុំស្អប់ជាងគេគឺអ្នកណាមានបបោមាត់ប្រេះខ្ញុំក៏មិនចង់ឲ្យបបោមាត់ប្រេះដែរអញ្ចឹងហាត់អីបានច្បងមិនលៀបក្រែមបបោមាត់ឲ្យច្រើនទេអញ្ចឹងនាងលៀបទៅបងតែងាប់ទៅបើមិនចង់លៀបទេកុំលៀបអីការពិតគឺខ្ញុំចង់លៀបមែនខ្ញុំពុំមានបងណាពេលដែលខ្ញុំលៀបមែនតែនបងក៏មរអ៊ូឲ្យសោះដឹងទេខ្ញុំនិយាយថាខ្ញុំចង់លៀបចាំផ្លែអីអាចចង្រៃឯងនេះតើអាចយកជាការពិតបន្តិចបានទេឲ្យមែនតែនណាកុំឈិនឆៃឲ្យសោះបានThank you.
លោកម្ចាស់ហងមែនទេឥឡូវនេះស្រីស្រីដែលនៅក្នុងរាងសាធំដេកត្រូវការប្រមាណដែរបើស្រីធម្មតាប្រហែលជា1000ទៅ1200ដុល្លារហើយចុះបើសិនជាស្អាតបន្តិចរងដល់ផ្នែកណាទៅខ្ញុំចង់និយាយពីអធនល្អដាច់គេណាគឺជាង100ម៉ឺនទៅ1000ម៉ឺនណាអូនហើយថាកែហេមានការអីតើហើយមានហើយតើណាទៅផ្ទះចុះមកតមកទៀតទៅធ្វើការបាក់គុំទៅធ្វើការមកនេះມັນធ្វើការបងចិញ្ចឹមខ្ញុំហីណែមានការអីទៀតហើយបងចិញ្ចឹមអូនល្អសំតើឆ្កួតមែនມັນຈະປູ້ຖ້າປູ້ມືງຽຂ້ອຍຢ່າຫມິດເດຂ້ອຍຈະຕົວສໍາດາຍມະແນະໄດ້ຫັ້ນຕາຫືອ້າຍກະປົງນິໄຍຢູ່ຫມູ່ຂ້ອຍມາແມ່ນໃດເລິກມຸນປູ້ໃນຈະແປໝາຍປະອ້ອມຂ້ອຍ3ປະອ້ອມຂ້ອຍມາຢູ່ໄວ້ໃຫ້ເຈົ້າເດຢູ່ເດບັກຄາດຢູ່ເດThank you.
ខ្ញុំអរគុណយីទៀតចាទៅគាត់ឯងឈប់សិនមីសៀប៉ែប្អមនេះជារបស់ខ្ញុំទេខ្ញុំដឹងហើយតែមានគេរកឯងឈប់ដល់ទៅម៉ាណាម៉ាណានអ្នកចេញមកសិនចុះចូលទៅក្នុងទៅដល់បាយបោកកន្លែងនោះហើយមកទៀតទៅបងជួនអ្នកដឹកនាំរឿងអង្គុយទៅណែមានរឿងមួយខ្ញុំចង់ឲ្យឯងសាកបន្តិចពួកយើងជាសង្សារនឹងគ្នានេះជាបរិលខ្លះរបស់ឯងមុនពេលដែលស្លាប់ឯងមើលទៅខ្ញុំសម្ដែងជាឯងគឺយើងធានឆៅខ្ញុំគឺទូជួនអើបានហើយនៅបានហើយបើបានហើយចាប់ដើមទៅចាប់ដើមធានឆៅជួនអើធានឆៅអូនអូនអត់មានរឿងអីទេជួនអើអូនមិនរស់ទេជួនអើមួយជីវិតរបស់ប៉ងគឺទទួលបានប្រកាំច្រើនពេកហើយប៉ងពិតជានឿយហត់មែនបើសិនជាសូម្បីតែអូនក៏បាត់បង់នោះប៉ងពិតជាទ្រាំទ្រមិនបានមែនបងថែខ្លួនផងជួនអើជួនអើអូនកុំស្លាប់ជួនអើឆ្លើយតបនឹងបងមកជួនអើឆ្លើយតបនឹងបងមកអូនមកនិយាយជាមួយបងទៅជួនអើជួនអើកុំពីអញ្ចឹងជួនមកបន្តិចទៅណាអីអីអត់មានច្រឡំទេដឹងទេសូមបីក៏ទឹកសំបោរក៏ហៀងចឹងមកដែរមិនត្រឹមតែជួទេណាមួយគឺល្អថែមទៀតផងរូបខាងនេះចេញទៅក្រៅបន្តិចសិនទៅចេញទៅក្រៅបន្តិចសិនទៅខ្ញុំប្រាប់ពួកលោកទៅចុះខ្ញុំមិនចាំដល់បងទៀតទេអាចយកយល់គ្នាបានតាអ្នកណាយកយល់ខ្ញុំខ្ញុំទ្រាំស្អាតចានហើយខ្ញុំត្រូវតែប្រាប់មនុស្សថ្មីនេះយកអាឡិតនេះមកចំនួនរបស់លេងសើចទេហើយសុំទោសផងលេងសើចញ៉ខ្ញុំមិនបាននេះខ្ញុំមិនចោររស់ស៊ីយ៉ាងនេះទៀតទេណាណែកុំចង់លេងសើចជាមួយខ្ញុំនោះពួកយើងត្រូវការមុខមាត់ថ្មីតាមមកចឹងទេយ៉ាងម៉េចបានលោកឆាវខ្ញុំចាប់អារម្មណ៍នឹងគេយូរហើយគេជាមនុស្សមានចិត្តណាស់ហាឥឡូវពួកយើងនិយាយពីការរស់ស៊ីមិនមែននិយាយពីស្នេហាទេបងជួនខ្ញុំនិយាយប្រាប់លោកហើយតើខ្ញុំមិនរួមដៃជាមួយនឹងមនុស្សយ៉ាងនេះទេមិនអីទេហើយខ្ញុំក៏រត់តែមិនរួមដៃជាមួយអាឡិតនឹងទៀតខ្ញុំមិនចង់ឃើញគេទេខ្ញុំនិយាយទៀតទៅខ្ញុំនិយាយពីការរស់ស៊ីទៀតទៅអញ្ចឹងក៏បានខ្ញុំចង់រកឯងធ្វើជាតួឯងប្រុសឯងយល់យ៉ាងណាដែរបានចរិតរបស់តួតាក់ទងនឹងស្ថានភាពនៃសាច់រឿងណាមួយនៅមានប្រឡងឡើងដើមឈើទៀតឯងអាចទៅផ្ទះទៅតាមដានបានខ្ញុំជឿថាឯងពិតជាមានសមត្ថភាពចិត្តដល់ម៉ោងថតឲ្យរូបថតរបស់តួគឺនៅទីនេះទាំងអស់ពួកខ្ញុំនឹងរកគេមកឲ្យវាស់ខ្លួនឯងមានបញ្ហាអីទេថ្ងៃណាក៏សន្មតថាបានបាយញ៉ាំដែរThank you.
អ្នកម៉ាយប់នេះខ្ញុំមិនចង់រកស៊ីទេយ៉ាងម៉េចប្រាល់ល្បិចកលទៀតហើយខ្ញុំមិនមែនប្រាល់ល្បិចកលទេមិនមែនឯងកំពុងតែលេងសើចជាមួយនឹងខ្ញុំកំរោបានអ្នកប្រុសឡងស្រឡាញ់ឯងណាលុយប្រមាណក៏ហ៊ានចំណាយដែរបន្តិចទៀតឯងទៅលុបលាងមុខឲ្យស្អាតតបតែងខ្លួនឲ្យល្អឈប់លេងល្បិចកលទៀតទៅខ្ញុំមិនចង់ធ្វើទៀតទេមិនចង់ធ្វើឯងទុកខ្លួនឯងនេះជាត្រីកំមុំហ៎ហាហេតុអីក៏ចង់ឈប់ធ្វើខ្ញុំបានស្រឡាញ់មនុស្សម្នាខ្ញុំមិនដឹងថាត្រូវអរគុណមកយ៉ាងម៉េចទេដែលផ្ដល់ឱកាសឲ្យខ្ញុំឯងសម្ដែងរឿងនេះបានល្អទេខ្ញុំប្រកាសជាចំណាយកម្លាំងនៅពេលវេលានៅក្នុងរឿងនេះជាមិនខានទេសង្ឃឹមថាមិត្តស្រីរបស់ឯងមិនប្រកាន់នឹងឯងថ្ងៃក្រោយអត់ពេលទៅកំដរនាងទៅចេះខ្ញុំអត់មានមិត្តស្រីទេឯងសុខចិត្តធ្លាក់ក្នុងអាលងស្នេហាហ៎ឯងឈួតហើយខ្ញុំមិនខ្វល់នឹងឯងទេទោះជាយ៉ាងណាក៏យប់នេះឯងត្រូវតែទទួលគេដែររឿងអីផ្សេងទៀតចាំទូទាត់នៅថ្ងៃក្រោយចុះស្រីស្រីឆាប់ក្រោកឡើងទៅអ្នកប្រុសឡងឲ្យខ្ញុំសុំទោសខ្ញុំស្រាប់តែមិនស្រួលខ្លួនខ្ញុំយល់ថាយប់នេះមិនអាចកំដរអ្នកប្រុសបានទេអើយមិនបាច់ធ្វើថ្លៃធ្នូទេលុយអើខ្ញុំមានច្រើនណាស់យល់ទេបិញ្ញាខ្ញុំពិតជាមិនស្រួលខ្លួនមែនខ្ញុំមិនកុហកលោកទេណែខ្ញុំមិនចង់ស្ដាប់លឺពាក្យពីម៉ែនេះទេច្បាស់ហើយទៅយើងដល់ទៀតទៅពិតជាមិនបានមែនតើបងឈឺទេក្រែងអាចប្រកែរំណាស់ហេមែនហើយខ្ញុំរំប្រកែណាអញ្ចឹងហាត់អីក៏ចង់ជួយខ្ញុំក្រែងបងបោះជំនាញលឿនពេកទៅដឹងអញ្ចឹងឯងជន់ជើងខ្ញុំទៀតទៅបានទេមិនអីទេខ្ញុំស្ដាប់តាមអងចាប់ប្រងទៀតឯងនេះលើកមុនឲ្យលុយរបស់យើងជឿតាមមើលពួកនេះឯងយកអស់ហើយឥឡូវយើងកក់លុយរួចហើយនេះឯងធ្វើគ្រាន់បើធ្វើយើងខ្មាស់គេនៅចំពោះមុខទាំងអស់គ្នាឥឡូវយើងឲ្យឱកាសនេះឯងម្ដងទៀតនិយាយនៅចំពោះមុខយើងទាំងអស់គ្នាម្ដងទៀតទៅមើលតើបានទេมันបានទេហឹមអេឡងឈប់បាយទៅឈប់បាយទៅបានឡងប៉ណ្ណឹងបានឈប់បាយនាងទៀតទៅនៅក្មេងម៉ាស់ហ្នឹងនេះពេលងំយើងអាចបានហើយឈប់បាយនាងទៅនៅប្រុសឡងខ្ញុំទៅបកបានឬក៏មែនកាន់បានទេទៅវិញឆាប់ជួយនាងទៅជួយនាងទៅអរុសុស្ដីអរុសុស្ដីលីហើយលីហើយលីហើយសុស្ដីអរុសុស្ដីអរុសុស្ដីអេនាងគឺទូជន់អើយសុស្ដីគឺនាងមែនខ្ញុំគឺលើភៀវភៀវខ្ញុំចូលចិត្តមើលកូននាងណាស់ជួយសញ្ញាឈ្មោះមួយឲ្យខ្ញុំទៅមនុស្សមែនតែនស្អាតមែនខ្ញុំចូលចិត្តមើលកូនរបស់នាងសម្បាញ់ណាស់ណាគឺបងជួនណាស់ឆាប់ឲ្យគាត់សញ្ញាឲ្យទៅគាត់តែលើហើយថ្ងៃនេះបងថតកូនណែថតក្នុងរាំងកសាលហេះដូចជាអ្នកគិតលុយអញ្ចឹងឬក៏ទៅធ្វើជាអ្នកបំរើសន្តាគារមុខរបស់នាងយ៉ាងម៉េចហើយកំប៉ាស់អីបងជួនណាថ្មីថ្មីនេះដើរលេងជាមួយអ្នកណាដែរពួកនាងនៅចិត្តគ្នាបងស្គាល់គេដែរគឺបងជួនជួយខ្ញុំឲ្យខ្ញុំធ្វើតួឯកប្រុសណាបងឆាប់តែងាប់ទៅប៉ុន្មានណាកុំឲ្យហួម៉ោងលោកឆៅស្អប់អ្នកណាទៅយឺតពេលណាស់ណាហ៎ប៉ាត់ម៉ែនេះម៉ែណាខ្ញុំបាននិយាយមុនហេតុថាបងប្រកាសជាបានចាំបានទេខ្ញុំថាគេប្រកាសជាបានគឺបានមែនបងជួនបងមិនជឿទេបងសួរគេទេអច្ឆ
ៅលោកឆៅជិតទៅអាមេរិកហើយពួកយើងឆាប់ទៅខ្ញុំចង់មុនពេលដែលគេទៅនោះនិយាយជាមួយគេតែបងចាំបានទេយប់នោះនៅឆ្នេរសមុទ្រខ្ញុំបាននិយាយយ៉ាងនេះមែនទេយប់នោះនៅឆ្នេរសមុទ្រខ្ញុំធ្លាប់និយាយថាបងពិតជាបានអ្នកត្រួតពិនិត្យបងកក់កន្លែងបាញ់កំភ្លើងឲ្យឯងរួចហើយបន្តិចទៀតឯងត្រូវទៅហាត់បាញ់កំភ្លើងប៉ាកាមែនគេបង្ហាត់ឲ្យឯងចេះដាំដងលូតក្រែរសួរព្រមទាំងយល់តោងទៀតឯងមានស្លៀកខោតំណប់ទេយល់តោងគឺត្រូវស្លៀកខោតំណប់ណាខ្ញុំមានអូខេតែយើងមិត្តស្រីឯងនៅមានការអីនិយាយទៀតទេអត់ទេមានរបស់ម្យ៉ាងខ្ញុំចង់សងបងវិញតាមពិតគឺនាងយកទេមែនហើយលើកមុនខ្ញុំឃើញក៏ឆ្លៀតយកទៅមើលលេងលេងហ៎តើសុបាយទេមិនសុបាយទេតើខ្ញុំសងបងវិញនាងនៅមានការអីដល់ខ្ញុំទៀតអត់អីទេអត់អីទេបាយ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 ទៅយ៉ាងនេះហើយវ៉ាយលោកមិនបងថាចិញ្ចឹមខ្ញុំជាការប៉ັດមែនទេខ្ញុំយកការប៉ិនចាំតែចម្លើយនាងតាពួកឯងនិយាយគ្នាសិនទៅប៉ុន្តែកុំយូរពេកខ្ញុំដឹងហើយសំតោខ្ញុំមកយឺតពេលហើយមិនអីទេចូលមកចាំខ្ញុំណែនាំឲ្យស្គាល់ខាងនេះគឺភិតថាអ្នកត្រួតពិនិត្យរបស់ពួកយើងខាងនេះគឺចន់នេះជាអ្នកកាត់តរបស់ពួកយើងលោកជិងអរិនសុស្ដីអរិនសុស្ដីរិសុស្ដីរិសុស្ដីជើងជើងកុយជើងកុយអឺតួសំណែងខ្ញុំមករៀបចំរួចអត់ទៅហើយការប៉ុនគឺអាចមានវិធី3បញ្ចេញកតេ4ហើយនិងវិធីសំណែងខុសគ្នា5យ៉ាងទៀតខ្ញុំមកសរសេរទុកទាំងអស់ហើយហើយទាំងអស់គ្នាអាចពិសោធន៍បន្តិចបានហាប្រសើរមែនណាគ្រាន់បើហើយបើសិនជាចង់ឲ្យទស្សនិកជនរឹតតែងាយស្រួលទទួលស្គាល់ខ្ញុំជាទួថ្មីខ្ញុំប្រងថារើសឈ្មោះអង់គ្លេសមួយដែលហៅថា number 1 មែនហើយ number 1ឈ្មោះពីរោះមែនល្អណាស់ហើយម្យ៉ាងទៀតនៅក្នុងការថតនេះគឺខ្ញុំគិតឃើញឆៅរឿងមួយនេះដំបងគឺលបងជាអ្នកសម្ដែងទេព្រោះតែថ្ងៃចាប់ថតនោះគេមានការហាត់នេះទៅពួកខ្ញុំសម្រាប់ថាដោតួថ្មីប៉ុន្តែមិញគេទូរស័ព្ទមកប្រាប់ពួកខ្ញុំថាអត់មានបញ្ហាទេហេតុនេះហើយគេគឺជាតួឯកប្រុសបានចឹងបើសិនជាស្ថានភាពយ៉ាងនេះខ្ញុំអាចសម្ដែងជាពីព្រោះរឿងនេះបើនិយាយចំពោះខ្ញុំគឺមានការប្រកួតគ្នាមួយដូច្នេះខ្ញុំសំទោសតួក្រុមប្រឆាំងនោះពួកខ្ញុំជ្រើសរើសរួចទៅហាងបើស្ថានភាពយ៉ាងនេះខ្ញុំត្រូវមើលខ្ញុំយល់ថារឿងនេះលើកជាងដូចជាបងជួនក៏មានប្រសាសន៍យ៉ាងចឹងទាំងអស់គ្នាសុទ្ធតែដឹងហើយលោកគឺជាតួសម្ដែងអ្នកដែលមានស្មារតីទួលខុសត្រូវណាស់លោកកំប្រួយអីពួកខ្ញុំនឹងចាត់ចែងអ្នកផ្សេងទៀតអរគុណអឺសុំទោសតើតួអីដែរទៅអឺចាំជាមេធាវីទៅណាអឺជាមេធាវីអឺលោកត្រូវឆ្លៀតពេលវេលាមើលសាច់រឿងឲ្យបានច្រើនទន្ទិញប្រាប់ឲ្យបានចាំធ្វើការរៀបចំឲ្យបានច្រើន
សុំទោសតើមានប៉ារ៉ូលប្រមាណដែរតើអឺមានប៉ារ៉ូលតែ3ម៉ាត់ដែរអឺលោកមានប៉ារ៉ូលតែ3ម៉ាត់សុំទោសតើ3ម៉ាត់ណាទៅម៉ាត់ទី1គឺអាហាម៉ាត់ទី2គឺអូអូម៉ាត់ទី3គឺលោកគាត់តែទៅចុះខ្ញុំយល់ហើយខ្ញុំទៅវិញខ្ញុំទៅតេញវាចាំតន្តិញវាចាំលោកយីងាហ៎តែលោកមិនប្រកាន់នឹងសងសាយរឿងមកខ្ញុំវិញទេអូអរគុណធានឆៅកុំចឹងអីសុំទោសលោកយីងសុំលោកដោះសម្លៀកបំពាក់ចេញទៅពួកខ្ញុំមានខោអាវឲ្យលោកផ្លាស់អញ្ជើញមកតាមខ្ញុំមកធានឆៅសុំទោសបងជួនពេលសម្ដែងរបស់លោកបងគឺពួកលោកចេញទៅថតកុនគឺយ៉ាងនេះហើយថយចេញទៅចង់សម្ដែងកូនល្អមើលមករឿងទេហ្នឹងតាមានប៉ារ៉ូលទេសន្មតថាលើពី3ម៉ាត់ដើរទួយទៅដើរទួមនុស្សល្អអញ្ចឹងតើរឿងអីទៅកុំសួរច្រើនពេកមានចំណោទចិត្តទេមានមកណែមកយ៉ាម៉ៃរួចហើយនៅកំពុងតែធ្វើហើយយើងប្រាប់ឯងតាមត្រង់ទៅចុះណាយើងមិនមែនជាអ្នកចាត់ការទូទៅដោយឯងថានោះទេសវនារបស់យើងគឺប៉ូលីសហុងកុងគេជាថ្នាក់លើរបស់យើងខ្ញុំជាប៉ូលីសប្រមតនកម្រិតធននពាក្យហៅកាត់ថា CID នាយកការតងារទៀតនោះគឺជារណុកក្នុងពូជារណុកក្នុងមិនជឿខ្ញុំទទួលខុសត្រូវលើការងារជាងស្អីដែលហៅថាជាទូកុនរដ្ឋមានការពិសោធន៍រដ្ឋមានបច្ចេកទេសទៅទៀតពីព្រោះការរស់នៅរបស់ពួកខ្ញុំរាល់គ្នានេះគឺសម្ដែងកុនពិតមែនតែខ្ញុំអត់មានសភៅសាយរឿងមិនប៉ុន្តែខ្ញុំដាច់ខាតគឺមិនល្ងងទេពីព្រោះបើសិនជាខ្ញុំល្ងងនោះប្រហែលជាទៅអស់ជីវិតបាត់ទៅហើយខ្ញុំគួរទៅបានរង្វាន់អូស្ការពូកែមែនកាលពុតថ្ងៃនេះខ្ញុំមានរឿងសំខាន់ត្រូវទៅជាមួយអ្នកយកការរបស់ខ្ញុំណាស់ប៉ុន្តែឥឡូវនេះគេស្រាប់តែខ្ញុំកោតទៅហើយហើយមិនអាចទៅជាមួយបានទេខ្ញុំចង់ឲ្យចំនួនគេនៅតម្លៃយកការ800ដុល្លារពួកខ្ញុំឲ្យឯងលុយមិនសំខាន់ទេបញ្ហាគឺសម្ដែងអាចពង្រីកតទៅទៀតទេមានការពង្រីកធំណាស់ល្បងនៅខាងក្រៅមានប៉ូលីសច្រើនណាស់ល្បងឆាប់រត់ភ្លាមទៅបងប្អូនល្អកន្លែងនេះទូខ្ញុំទប់ទល់ឯងទៅមុខចុះ
ន់ជាមួយយើងសុំទោសខ្ញុំជារណុកក្នុងហេតុអីក៏ត្រូវបង្ខំឲ្យខ្ញុំសម្លាប់មនុស្សកន្លះមកក្រោយយើងត្រូវតែទៅសមុខចោលមួយដាក់ប្រដាប់លួចស្ដាប់ដើម្បីថតយកផោះតាល្មើនច្បាប់ពួកវាប៉ុន្តែខ្ញុំទៅលើកណាក៏ពួកវាឆែកខ្លួនខ្ញុំដែរហេតុនេះហើយខ្ញុំត្រូវតែយកប្រដាប់ថតសម្លេងនេះលាក់ទុកនៅក្នុងបាយប្រអប់នេះហើយជាអ្នកយកខ្ញុំហើយចាក់ចេញទៅអញ្ចឹងខ្ញុំគឺអ្នកលក់បាយអញ្ចឹងខ្ញុំគឺតួនេះមានការពង្រីកធំណាស់ឯត្រូវក្តោបក្តាប់ឲ្យបានចរិតតួសម្ដែងតាក់ទងស្ថានភាពសម័យយ៉ាងម៉េចចរិតរបស់តួស្ថានភាពយ៉ាងម៉េចតាក់ទងជាមួយតួយ៉ាងម៉េចតាមជំហានដំបូងគឺសរសេរទុកនៅក្នុងនេះទាំងអស់ហើយឯងមើលច្បាស់បន្តិចទៅតាមពិតទៅគឺត្រូវកែប្រែតាមស្ថានភាពកន្លែងទៀតផងហេតុអីក៏មករកខ្ញុំពួកខ្ញុំត្រូវការតួសម្ដែងម្នាក់ដែលចេះទទួលខុសត្រូវខ្ញុំយល់ថាគឺឯងលើកនេះឯងជាតួប្រុសបាយមកពេលមានអីខ្លះសាច់ជ្រូកសាច់មាន់សាច់គោសាច់ក្រកនិងពងមាន់បាយធុនអេបាយឆាសាច់គោពងមាន់និងសម្លហើយមានកាហ្វេទឹកតែធុនប៊ីបាយជាមួយបន្លែសម្លទឹកតែកាហ្វេជប់ផឹករបស់តិចថែម$2ស្អីទៅដែលហូបគ្រប់ពេលនោះសាច់មាន់សាឡាដនំហែមប៊ឺហ្គ័រថ្លៃប្រមាណ$20ទិញឲ្យចាំទៀតទៅលបងសាច់មាន់និងសាឡាដនំហែមប៊ឺហ្គ័របាយមកពេលយប់ស្អីឥឡូវឯងជាអ្នកលក់បាយម្នាក់ហើយកុំភ្លេចសម្ដែងតួរបស់ឯងផងបន្តិចទៀតខ្ញុំនឹងចូលទៅកន្លែងរបស់ពួកវាហើយខ្ញុំនឹងហៅបាយពងមាន់ពេកប៉ោះភ្លាម10នាទីក្រោយឯងត្រូវចូលទៅនាងម៉ោងយល់ហើយនៅមែនតើហ่าមែនតើហើយមិនបាច់ហាត់ទេមិនហាត់ទេហេតើអាចស្រែកហៅចាប់ផ្ដើមបានទេចាប់ផ្ដើមណែណែណែអបិនអមើកាលពីថ្ងៃមុនមិនក៏មិនទូរស័ព្ទខ្ញុំទៅបើកាដែរខ្ញុំទូរស័ព្ទឯងតើមិនក៏ខ្ញុំមិនដឹងឯងអត់បើកទូរស័ព្ទខ្ញុំបង24ម៉ោងណាអញ្ចឹងតើទៅអាពួកក្ររហាមឯងនេះក្រយ៉ាងនេះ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 ស្វាលួចផ្លែសដាហ៎អាចអត់សបាយឯងនេះថ្ងៃណាក៏ចង់គេចំណេញដែរអើចាប់ទៅអេអាចុះហៅបងមើលទៅអើហៅមើលទៅបានហើយបងជូអើស្បែកទៀតដែរថ្ងៃនេះបើកពិធីរួមរែកពាក់អើស្បែកមុតដូចគ្នាដែរខ្ញុំជាអ្នកលក់បាយខ្ញុំយកបាយឲ្យគេបាយប្រមាណពេញប៉ោះ $25កន្លះអរគុណអាយជីបាទអារបស់វាគឺពេលឡើងចាក់អត់ទៅហើយឯងមើលសញ្ញារបស់វាមើលបើអត់មាន20ឆ្នាំក៏មិនមានលទ្ធផលយ៉ាងនេះដែរជីតារបស់ឯងឲ្យឯងគឺទិញថ្មីទេអាលិតឯងនេះខ្ញុំក៏ត្រូវការមួយដែរអើយើងហៅអីហូបសិនទៅអេរៀបបាយមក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 ណាហូបបាយហូបបាយមកអាម៉ាតោះមកស៊ីបាយអាម៉ាស៊ីបាយមិនដាច់ជែកគ្នាលេងមិនដាមិនអីទេអាយ៉ាំហូបច្រើនមែនអើប៉ណ្ណឹងហៅថាច្រើនអីណែបន្តិចទៀតមានការរកស៊ីធំមួយមានការរកស៊ីធំមួយណាគឺកុំអាសិនអត់មានពងមាន់ពេញប៉ោះផងខ្ញុំចង់ហូបពងមាន់ពេញប៉ោះណាមិនបាច់ទេត្រូវការពងមាន់ពេញប៉ោះហ៎មិនមែនទេដឹងពិតជាពងមាន់ពេញប៉ោះមែនទេថ្ងៃនេះមានលៀបមាត់ហើយគឺពងមាន់ជៀនទេមិនបានទេខ្ញុំចង់ហូបពងមាន់ខ្ចប់ជាមួយពេញប៉ោះអញ្ចឹងហៅពងមាន់ពេញប៉ោះខ្ចប់មកអាបែរខ្ចប់ពងមាន់ពេញប៉ោះលៀបមកអេមិនបាច់ពិបាកយ៉ាងនេះទេទុកឲ្យខ្ញុំហៅអ្នកលក់វិញពិបាកមែនវិញអើមកមកទុកឲ្យខ្ញុំហៅវិញឯងយ៉ាប់មែនអមងអើចិនវ៉ាមែនទេអើមិនទៅលឿនយ៉ាងនេះមិនមែនហើយមិនទាន់ហៅផង
អេគាត់នៅបើធ្វើបែបហ្នឹងក៏យូរដែរយើងប្រយ័ត្នទៅធ្វើការផងណាតែណាគេហៅនឹងខ្ញុំហៅខ្ញុំហៅរូទីប៉ប៉េថែមសាឡាត់ហើយមិនទៅយកមកឆាប់យ៉ាងនេះសាច់ផុយទេហើយមិនផុយទៅសួរចុងភៅទេ39ដុល្លារបបេកាចាំខ្ញុំឲ្យហើយមិនបាច់គួសមទេអាគួទុកឲ្យខ្ញុំវិញហើយទុកឲ្យខ្ញុំចេញវិញអាទុកឲ្យខ្ញុំចេញទុកខ្ញុំចេញវិញណាទុកឲ្យខ្ញុំចេញវិញចាំថ្ងៃក្រោយចុះពេលនេះគឺលើខ្ញុំទៅអាទុកឲ្យខ្ញុំចេញវិញទុកឲ្យខ្ញុំចេញវិញមនុស្សសិតតែក្បាលកញ្ចោហើយគ្រាន់40ដុល្លារក៏ដណ្ដើមលឿចេញដែរបើអញ្ចឹងប្រើការក្រេឌីតទៅមិនប្រើអាចឹងហីហើយជួយថាមិនទៅកុំកំរើមួយគឺឲ្យលុយបើមិនចេះទេខ្ញុំយកទៅវិញបើមិនចេះទេខ្ញុំចេញលុយក្បាលហើយធ្វើស្អីថាអោចលើកចោលសារបងអើយថាដល់ថែមកជំនាញទៀតទៅក៏ខ្ជិលដែរបើចូលលើចិត្តបាញ់ឲ្យចំក្បាលទៅគឺមិនខ្ទាតឈាមប្រឡាក់ពេញជាងចឹងទេឯនេះចំជិះខឿនបានកាយមិនទទួលខុសត្រូវបន្តិចទៅឥឡូវអ្នកលក់បាយក៏ជ្រុះហួសហាច់វិញដែរឥឡូវអ្នកលក់បាយក៏កាន់តែឆ្លើយហើយដែរពីដើមមកយ៉ាងនេះហើយហាដល់គ្រីសបាយអានាគេខ្ញុំជាអ្នកលក់បាយយកបាយមកជូនតែមើលមិនទៅទៅអាយុអាយុខ្ញុំជាអ្នកយកបាយមកជូនសួស្ដីអ្នកទាំងអស់គ្នាបានហើយបាយពេញប៉ោះពងមាន25ដុល្លារកន្លះអរគុណឯងមិនហៅទេនឹងអត់ទេខ្ញុំអត់មានហៅទេអត់មានហៅទេណាយកមកកន្លែងច្រឡំទីដឹងហ៎លេខ7មែនទេលេខ7លេខ1យកទៅផ្ទះលេខ1ទៅហ៎ចាំតាលោកយកមិនយកអាយអត់មានច្រឡំទីដឹងមិនបើខ្ញុំហៅផងទេបាយពេញប៉ោះពងមាន់ណាអាយយកមិនទៅហើយហ៎ឈួតទៀតណាទៅទៅយ៉ាងណាក៏អាចចង់ស៊ីបាយពេញប៉ោះពងមាន់ដែរខ្ញុំយកអឺគឺអ្នករត់ទេហើយឲ្យទៅគេទៅខ្ញុំថាខ្ញុំយកមកណាមកណែថែមកណែចង់ឲ្យពួកខ្ញុំមុនសិនទៅមកជួនគ្នាយ៉ាងនេះហ៎លេខ1ក៏ហៅបាយពេញប៉ោះដែរបាយពេញប៉ោះពងមាត់បាននេះម្ហូបស្រស់គឺឆ្ងាញ់ណាស់ពេញប៉ោះមានវីតាមីនអីទៅវីតាមីនសេច្រើនជាងគេផ្លែឈើក៏មានវីតាមីនដែរផ្លែឈើផ្សេងទៀតធ្វើមិញអាចមានច្រើនជាងវាមិនយកលុយទេអរគុណ25ដុល្លារកន្លះហើយថ្លៃម៉េះថែមបន្លែហើយចុះមិនថែម36ដុល្លារ8កាក់មិនថែមថ្លៃជាងហ៎មិនថែម12ដុល្លារ2កាក់ហើយចុះថែម36 8កាក់អំកាយម៉េះឯងថែម25 5កាក់គឺ25 5កាក់ចំណៃពេលព្រឹកថ្ងៃនេះគឺស្អីថាម៉េចចំណៃពេលព្រឹកថ្ងៃនេះគឺស្អីពងមាន់នៅសាច់ក្រកថ្លៃប្រហែល12 2កាក់ហើយចុះថែមបន្លែ25 5កាក់ចំណៃពេលព្រឹកថែមបន្លែដែរលោកអាចថែមសាច់ក្រក2បានបើអញ្ចឹងខ្ញុំថែមសាច់ក្រកដល់ទៅ3ឯណោះថ្លៃប្រហែលដែរអញ្ចឹងមិនល្អទេថ្លៃប្រហែលខ្ញុំគ្រាន់តែជាអ្នកយកបាយមកទេយើងសួរឲ្យថ្លៃប្រហែលខ្ញុំអត់ដឹងទេថ្លៃប្រហែលខ្ញុំពិតជាយកបាយមកតែប៉ុណ្ណោះទេអាយមិនមែនជាអ្នកលក់បាយទេអានោះនិយាយឲ្យត្រង់មកអាយជាអ្នកលក់បាយមែនឬក៏មិនមែនខ្ញុំទៅតែមកថ្មីទេអាយទៅមកថ្មីខ្ញុំមិនដឹងថាអ្នកយកបាយទៅឆ្លងបញ្ហាច្រើនយ៉ាងនេះទេអាយធ្វើពើទៀតទេអាយលើកធ្វើអីលើកជាបលីហ៎មែនទេបានមែនខ្ញុំជាអ្នកលក់បាយអូអត់ដែរទេអាយអាយមែនទេវាជាមនុស្សឈួនតើបើមិនជឿទេឆែកមើលទៅឆែកទៅអាឡិតថ្ងៃនេះយើងលែងឯងទៅវិញតែថ្ងៃក្រោយឯងត្រូវឲ្យឆ្លាតបន្តិចហ៎បានទេមានរឿងអីម
មិនក៏ធ្វើយ៉ាងនេះទៅវិញបានន័យថាមិនទៅជាស្អីគេឯងធ្វើបាបយើងហ៎ចឹងហើយឯងគួរតែងាប់ចឹងហើយសុំទោសផងខ្ញុំជារនុកក្នុងកូពេយ៉ាងមិនទៅហើយខ្ញុំមិនអីទេនឹងមិនទាន់ងាប់ទេខ្ញុំចង់សួរថាតើខ្ញុំសម្ដែងយ៉ាងមិនដែរក្រាន់បើធ្វើជាតួឯងប្រុសលើកទី1ទុកតែក្រាន់បើឲ្យធ្វើបានល្អណាស់ណាអរគុណចាំខ្ញុំទៅប្តឹងប៉ូលីសឲ្យលោកប៉ូលីសប៉ូលីសកុំកម្រើនៅស្ងៀមកុំកម្រើប៉ូលីសកុំកម្រើអេគ្នាឯងទេគ្នាឯងទេកុំកម្រើនៅស្ងៀមឆាប់ហៅឡានទៅភីវបងធ្វើអីមិនងឹតទៅហើយមិនក៏បន្ទូរទូរស័ព្ទមកអញ្ចឹងត្រូវការបំអាយមកបងទីមិនមិនបងតែក៏បងស្លៀកពាក់យ៉ាងនេះមិនមែនធ្វើទូអាយទេអូនមិនខ្វល់ថាបងធ្វើអីទេបងក៏ត្រូវចិញ្ចឹមអូនអស់មួយជីវិតដែរមកសាក់មើលទៅតើពេញចិត្តទេអាយ៉ាពណ៌ក្រហមគឺក្រែមលាបបបោមាត់នេះបងទៅលេងស្រីអូនអត់ទូអាយបងម្ដងចាស់បើមានលើក្រៅទៀតអូនមិនដាំបាយឲ្យបងហូបទេទៅណាទៅមើលស្អីទៅផ្នែកហ៎បាទដៃទៅអាល្ងងភីភីបងស្រឡាញ់អូនមិនបានពួកឯងមិនអាចរៀបការនឹងគ្នាបានទេហេតុអីទៅពីព្រោះពួកឯងជាបងប្អូនមកការនឹងគ្នាអបងស្រីបងខុសឆ្គងចំពោះអូនហើយរឿងនេះមិនអាចបន្តបងបានទេគឺអូនស្ម័គ្រចិត្តតាស្មារតីរបស់អូនឯងយ៉ាងនេះស្លាប់ហើយបងបាននិយាយប្រាប់អូនហើយតាអារម្មណ៍គឺមកពីក្នុងចេញមកពីក្រៅរួចហើយចូលទៅក្នុងវិញអូនយល់ហើយនៅអូនយល់ហើយអូនសំដឹងតាំងពេកអូនអត់មានតាំងតាំងទេអាចាទោះជាអ្នកប្រុសធំនេះឯងគួរតែជាអ្នកដើរវិញទៅប្រសើរជាជាងបើអញ្ចឹងមកសំដែងទៅណាស់ឯការពិតខ្ញុំចំពោះការសម្ដែងគាត់នឹងមិនសូវមានទេពកោសលទេនៅតែធ្វើជាទស្សនិកជនវិញល្អជាជាងអញ្ចឹងក៏មិនកើតដែរខ្ញុំគាត់បានដែរតើមកឆោហើយនៅខាងក្រៅមានទស្សនិកជនច្រើនណាស់ប៉ុន្មានមែនហើយឯដល់ក្អាមមកខ្ញុំហេតុអីឲ្យមកខ្ញុំវិញមិនល្អទេហ្នឹងថាឲ្យមកការពិតបងអត់មានទេពកោសលទេខ្ញុំអត់មានឯមានណាខ្ញុំមានណាថាឲ្យដល់មកកំអីដល់មកអើមើលហូបដំឡូងឈាមតែមិនបាច់ទេក៏ខ្ញុំមិនដល់មកខ្ញុំវិញWow.
អាយ៉ាប៉ិតជាមានមនុស្សច្រើនមែនប៉ិតប្រកាសហើយថ្ងៃនេះពួកយើងមានភ្ញៀវកិត្តិយសផងមកជួនមកដែរណោះឃើញមកជួនមកដែរអរគុណមកជួនណាមកជួនទីបំផុតពួកយើងបានសម្ដែងជាមួយគ្នាហើយអរគុណអរគុណណាអរគុណណាអរគុណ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 អរគុ